ករណី លបែង កន្ទុយ លេខ នៅ ក្នុង ស្រុក ស្តែ 7 អធិការថា នឹង ចាត់ វិធានការ ករណី លបែង កន្ទុយ លេខ ដ ស្លាយ ស្ថិត ក្នុង ស្រុក ស្រែ 7 ដែល គ្មាន ការ បកក្រាប នោះ មក តល ពេល នេះ អធិការ ស្រុក ស្រែ 7 ទៅ តែ មក និយាយ ដល់ សាស្ត្រ ថា ខ្លួន នឹង ចាត់ វិធានការ លើ ករណី នេះ លោក ម៉ាទី អធិការ ស្រុក ស្រែ 7 បាន ថ្លែង ប្រាប់ ANN តាម ទូរស័ព្ទ កាល ពេល ល្ងាច មិញ ថា សមត្ថកិច្ច របស់ លោក នឹង កោះ ហៅ ក្រុម មេ ឆ្នោត នៅ ក្នុង ស្រុក ស្រែ 7 ទាំង នោះ មក ការិយាល័យ ព្រហ្មទណ្ឌ ដើម្បី ធ្វើ កិច្ច សន្យា បញ្ចប់ ការ លេង ល្បែង កន្ទុយ លេខ នេះ សូម បញ្ជាក់ ថា ល្បែង កន្ទុយ លេខ ត្រូវ បាន គេ ឃើញ លេង យ៉ាង កក្រឹក កក្រែង ពី ពេញ ស្រុក ស្រែ 7 និង ជា យូរ យារ ណាស់ មក ហើយ ដោយ ធ្វើ ឲ្យ ប្រជា ពលរដ្ឋ មួយ ចំនួន នៅ ក្នុង ស្រុក នេះ ដែល វក់ នឹង ល្បែង ត្រូវ លង់ អស់ ទ្រព្យ សម្បត្តិ ចំពាក់ បំណុល គេ ដោយ ពុំមាន ការ ចាត់ វិធានការ ណា មួយ ពី អញ្ញាធិ ធម៌ និង សមត្ថកិច្ច ពាក់ព័ន្ធ នោះ ឡើយ បើទោះបី ជា យ៉ាង ណា ក៏ដោយ ក្រោយ ពី មាន ការ ប្រកាស ថា នឹង ចាត់ វិធានការ របស់ លោក អធិការ ស្រុក ស្រែ 7 នេះ ប្រជា ពលរដ្ឋ កំពុង រង់ ចាំ មើល ថា តើ ការ ចាត់ វិធានការ ឲ្យ មាន កន្ទុយ លេខ បញ្ឈប់ សកម្មភាព នេះ បាន ប៉ុន្មាន ថ្ងៃ ឬក៏ ប៉ុន្មាន ខែ